បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរអ្នកគ្រូលោកគ្រូទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញអំពីការណែនាំមួយចំនួនបាទតាក់ទងជាមួយនឹងកម្មវិធីសម្រាប់អ្នកគ្រូលោកគ្រូទាំងអស់គ្នាបង្រៀនសិស្សតាមរយៈអ៊ីនធឺណិតបាទដែលកំពុងតែបង្រៀនសប្តាហ៍ថ្ងៃនេះហើយដោយសារតែខ្ញុំមើលឃើញអ្នកគ្រូលោកគ្រូមួយចំនួនដែលគាត់មានការពិបាកក្នុងការប្រើប្រាស់កម្មវិធីដែលគាត់បង្រៀនសិស្សតាមអ៊ីនធឺណិតហ្នឹងគឺគាត់ថាពិបាកយល់ហើយមិនសូវយល់ច្បាស់អញ្ចឹងក៏ខ្ញុំសម្រេចចិត្តធ្វើវីដេអូបង្រៀនបាទឬក៏បង្ហាញអំពីការប្រើប្រាស់កម្មវិធីដែលយើងត្រូវបង្រៀនសិស្សតាមអ៊ីនធឺណិតតាមប្រមាណហ្នឹងបាទមាន4 5ហ្នឹងបាទគឺខ្ញុំសម្រេចចិត្តធ្វើតែម្ដងទៅគឺទាំងអស់តែម្ដងបាទកម្មវិធីដែលយើងត្រូវបង្រៀនសិស្សហ្នឹងហើយខ្ញុំនឹងបញ្ចូលលម្អិតឲ្យកាន់តែច្បាស់ណាហើយវីដេអូនេះគ្រាន់តែជាវីដេអូ introduction បាទជាវីដេអូណែនាំអំពីគោលបំណងបាទគោលបំណងនៃវីដេអូរបស់ខ្ញុំហ្នឹងតែខ្ញុំបង្កើតវាឡើងដើម្បីធ្វើការបង្ហាញអ្នកគ្រូទាំងអស់គ្នាណាអញ្ចឹងគោលបំណងដែលខ្ញុំធ្វើវីដេអូនេះឡើងគឺសម្រាប់បាទបង្ហាញគឺធ្វើដើម្បីបង្ហាញអ្នកគ្រូចេះប្រើប្រាស់កម្មវិធីទាំង4បាទទាំង4នេះគឺខ្ញុំបានរៀបចំនៅចំណុចសំខាន់មួយចំនួនដែលអ្នកគ្រូត្រូវដឹងនៅលើកម្មវិធីដែលយើងត្រូវការបង្រៀនសិស្សតាមអនឡាញហ្នឹងបាទគឺមាន4បាទកម្មវិធីទី1គឺកម្មវិធី Zoom បាទគឺយើងប្រើប្រាស់នៅលើកុំព្យូទ័របាទហើយទី2គឺកម្មវិធី Class Dojo បាទហើយទី3គឺកម្មវិធី Google Drive បាទគឺកម្មវិធីឬក៏ website Google Drive ហ្នឹងគឺនៅលើកុំព្យូទ័រហើយទី4គឺកម្មវិធីឬក៏ website Google Form ណាគឺយើងប្រើនៅលើកុំព្យូទ័រទាំងអស់តែម្ដងណាគឺខ្ញុំបានរៀបចំជាចំណុចតូចនៅក្នុងនឹងទៀតបាទគឺយើងមាន4ចំណុចហ្នឹងក៏យើងមានចំណុចតូចសំខាន់នៅក្នុងនឹងទៀតណាអូខេអញ្ចឹងចំណុចទី1បាទគឺតកតងជាមួយនឹងការប្រើប្រាស់ Google Form ហ្នឹងគឺខ្ញុំបានចែកជាចំណុចតូចបាទនៅក្នុងហ្នឹងកម្មវិធី Zoom ណាជាស្រ័យនៅគ្រូបាទគឺកម្មវិធី Zoom គឺខ្ញុំបានចែកចំណុចតូចនៅក្នុងហ្នឹងបាទទី1គឺនិយមន័យបាទតើកម្មវិធី Zoom ហ្នឹងគឺជាកម្មវិធីអ្វីបាទគឺខ្ញុំនឹងលម្អិតបាទនៅវីដេអូក្រោយទៀតណាហើយវីដេអូនេះក៏ជាវីដេអូណែនាំទេបាទអំពីគោលបំណងបាទហើយទី2បាទចំណុចទី2គឺការបង្កើតគណនី Zoom បាទហើយចំណុចទី3គឺការកំណត់កាលវិភាគបង្រៀនសិស្សតាមមុខវិជ្ជាឬក៏ម៉ោងណាបាទនេះគឺកំណត់កាលវិភាគហើយទី4បាទគឺការកែប្រែឬក៏លុបកាលវិភាគបង្រៀនសិស្សវិញណាបាទជួនកាលគាត់កំណត់កាលវិភាគហើយគាត់សរសេរខុសកន្លែងណាមួយឬក៏ចង់លុបវាចេញអញ្ចឹងគឺយើងត្រូវលុបចេញបាទឬក៏កែប្រែវិញបាទហើយចំណុចទី5គឺការកំណត់ភាពច្បាស់របស់វីដេអូនៅពេលដែលយើងបង្រៀនបាទធម្មតាបើសិនជាយើងអត់ចេះកំណត់ភាពច្បាស់ដើម្បីឲ្យវាច្បាស់ពេលដែលយើងបង្រៀនទៅសិស្សទទួលបានរូបភាពឬក៏វីដេអូរបស់យើងច្បាស់ទៅតាមការបង្រៀនរបស់យើងណាអញ្ចឹងបើសិនជាយើងអត់ចេះកំណត់ឲ្យវាច្បាស់ទេកូនសិស្សមើលអត់ឃើញទេបាទព្រិលអត់សូវច្បាស់ណាអញ្ចឹងក៏មានចំណុចនៅក្នុងនឹងដែរបាទគឺសិតតែជាចំណុចសំខាន់ដែលខ្ញុំលើកឡើងមកគឺហើយក៏ជាអ្វីដែលអ្នកគ្រូជួបប្រទះសប្តាហ៍ថ្ងៃដែរណាគឺទាំងអស់ហ្នឹងណាបាទហើយចំណុចទី6គឺការកំណត់អក្សរមិនឲ្យបច្រាស់ណាបាទធម្មតាអ្នកគ្រូទាំងអស់ធ្លាប់តែជួបថាពេលដែលគាត់បង្រៀនទៅគឺអក្សរអត់ច្បាស់ទេបាទគឺបច្រាស់វិញវាអត់ត្រូវទៅតាមទម្រង់នៃវីដេអូនៃអក្សររបស់យើងបាទវាបច្រាស់ហើយហ្នឹងយើងនឹងធ្វើឲ្យវាល្អបាទត្រូវទៅតាមអក្សររបស់យើងវិញបាទហើយចំណុចទី7គឺការកំណត់ឬក៏ការជ្រើសរើសសំឡេងចេញសំឡេងចូលណាគឺអ្នកគ្រូតែជួបហើយគឺពេលខ្លះអត់ឮសំឡេងទេបាទហើយកូនសិស្សក៏ទទួលអត់បានដែរអញ្ចឹងអានេះយើងនឹងសិក្សាទាំងអស់គ្នាបាទហើយខ្ញុំនឹងបង្ហាញហើយចំណុចទី8បាទនេះជាចំណុចទី8ហើយបាទការកំណត់ឬក៏ជ្រើសរើសប្រភេទកាមេរ៉ាណាធម្មតាអ្នកគ្រូថាពេលគាត់បើក Zoom ហើយបាទបើកកម្មវិធី Zoom ហើយស្រាប់តែវាអត់ឃើញរូបរបស់ខ្លួនឯងអីចឹងណាបាទហើយអញ្ចឹង
គឺក៏ខ្ញុំលើកមកបង្ហាញដែរបាទហើយចំណុចទី9គឺការយកកូដ Zoom បាទទៅឲ្យកូនសិស្សដើម្បីឲ្យកូនសិស្សចូលរៀនណាបាទចំណុចនេះក៏អ្នកគ្រូលោកគ្រូពិបាកដែរបាទហើយធ្លាប់ជួបដែរបាទគឺគាត់ពិបាកក្នុងការយកកូដដើម្បីទៅឲ្យកូនសិស្សណាអូខេបាទហើយចំណុចទី10បាទ10ហើយនេះចំណុចទី10អញ្ចឹងមិញអូខេខ្ញុំចង់ភ្លេចដែរចំណុចទី10ណាគឺការមើលចំនួនសិស្សដែលបានចូលរៀនណាបាទយើងមើលចំនួនសិស្សតើសិស្សណាបានចូលរៀនខ្លះអញ្ចឹងយើងអាចមើលឃើញគាត់ចូលរៀនបានណាហើយចំណុចទី11គឺការប្រើប្រាស់screen computer ដើម្បីបង្រៀនសិស្សអញ្ចឹងមានន័យថាយើងប្រើប្រាស់ computer របស់យើងបាទគឺ screen computer របស់យើងដើម្បីបង្រៀនសិស្សគឺយើងធ្វើ slide ដើម្បីបង្រៀនគាត់ណាឬក៏គេហៅថា share screen ហ្នឹងអញ្ចឹងចំណុចហ្នឹងក៏អ្នកគ្រូលោកគ្រូត្រូវដឹងដែរបាទហើយចំណុចទី12គឺការថត screen video ដែលបានបង្រៀនទុក upload ចូលក្នុងGoogle Drive ឬក៏ Class Dojo ដើម្បីឲ្យកូនសិស្សមើលម្ដងទៀតនៅពេលក្រោយនៅពេលដែលគាត់ចង់មើលវីដេអូយើងម្ដងទៀតណាអញ្ចឹងអានេះក៏ជាចំណុចសំខាន់ដែរហើយចំណុចទី13គឺការស្វែងយល់បាទស្វែងរកណាគឺការស្វែងរកវីដេអូបាទគឺស្វែងរកវីដេអូកម្មវិធី Zoom ដែលយើងបានថតទុកនៅលើ computer ណាអញ្ចឹងអាហ្នឹងក៏ជាសំខាន់ដែរចំណុចសំខាន់ដែរដើម្បីយើងយកវីដេអូរបស់យើងទៅអាប់ឡូតចូលក្នុង Google Drive ឬក៏ Class Dojo ណាអូខេអញ្ចឹងចំណុចទី1គឺខ្ញុំបានរៀបចំចំណុចទាំង13ហ្នឹងឯងដែលជាចំណុចសំខាន់ហើយចំណុចទី2គឺការប្រើប្រាស់នៅកម្មវិធីឬក៏ website របស់ Class Dojo បាទនៅលើ computer ណាគឺឥឡូវគឺយើងឈប់ប្រើនៅលើទូរស័ព្ទហើយបាទទូរស័ព្ទគឺយើងញញ៉ៃច្រើនណាអញ្ចឹងឥឡូវគឺខ្ញុំរៀបចំឲ្យអ្នកគ្រូលោកគ្រូប្រើនៅលើ computer ទាំងអស់តែម្ដងណាអូខេដើម្បីងាយស្រួលណាបាទហើយនៅក្នុងចំណុចទី2ហ្នឹងគឺខ្ញុំបានបែងចែកចំណុចតូចៗនៅក្នុងទៀតបាទគឺជាចំណុចសំខាន់បាទទី1តកតងជាមួយនឹងនិយមន័យបាទរបស់ Class Dojo ហ្នឹងគឺពេលខ្លះអ្នកគ្រូអត់ដឹងអត់យល់ថា Class Dojo ហ្នឹងគេប្រើទៅធ្វើអីណាគាត់ចេះតែពឹងរៀនទៅតាមគេដែរអញ្ចឹងក៏ពិបាកណាឥឡូវគឺខ្ញុំដាក់និយមន័យឲ្យទៀតបាទហើយចំណុចទី2គឺការចូលប្រើប្រាស់គណនី Class Dojo តាមរយៈ email របស់សាលាដែលផ្ដល់ឲ្យណាអញ្ចឹងអាហ្នឹងគឺក៏យើងត្រូវមានដែរបាទហើយចំណុចទី3គឺការស្វែងយល់អំពីមនុយនៅក្នុងកម្មវិធី Class Dojo ហ្នឹងវាមាន classroom ណាបាទគឺ classroom ឲ្យខ្ញុំនឹងលម្អិតនៅពេលដែលខ្ញុំបង្ហាញជាវីដេអូបង្ហាញទៅអ្នកគ្រូណាអូខេហើយចំណុចទី4គឺការស្វែងយល់អំពីមនុយ portfolio បាទ portfolio ហ្នឹងបាទគេប្រើធ្វើអីមនុយហ្នឹងអូខេអញ្ចឹងនេះជាចំណុចសំខាន់ហើយចំណុចទី5គឺការស្វែងយល់អំពីមនុយ class story ណាបាទហើយត្រង់នេះក៏សំខាន់ដែរបាទគឺសិតតែជាចំណុចសំខាន់ហើយចំណុចប្រមាណទៀតគឺខ្ញុំអត់លើកឡើងទេដោយសារតែយើងមិនសូវសំខាន់ហើយអញ្ចឹងខ្ញុំលើកតែប៉ុណ្្នឹងទេដែលជាចំណុចសំខាន់មកបាទដែលគ្រូត្រូវដឹងដែលបង្រៀនសប្តាហ៍ថ្ងៃហ្នឹងបាទអញ្ចឹងចំណុចទី2គឺមានតែប៉ុណ្្នឹងដែលខ្ញុំរៀបចំបង្ហាញអ្នកគ្រូហើយចំណុចទី3គឺការប្រើប្រាស់នៅកម្មវិធីឬក៏ website Google Drive ណានៅលើ computer ណាធម្មតាអ្នកគ្រូប្រើនៅលើទូរស័ព្ទដៃវាតែងតែមានការពិបាកណាអូខេពិបាកមែនទែនខ្ញុំមើលឃើញទៅលើអ្នកគ្រូមួយចំនួនដែលគាត់ពិបាកមែនទែនថាពិបាកប្រើ upload វីដេអូទៅអត់ចូលនឹងមិនណាឥឡូវគឺអ្នកគ្រូប្រើនៅលើ computer តែម្ដងណាគឺលឿនតែម្ដងណាអូខេហើយ Google Drive ក៏ខ្ញុំបានចែកជាចំណុចតូចៗដែរបាទគឺ4ចំណុចដែរគឺការបង្កើតឬក៏ការចូលទៅប្រើប្រាស់នៅគណនី Google Drive របស់យើងបាទហើយចំណុចទី2ការ upload ឬក៏ post វីដេអូរបស់យើងបាទវីដេអូដែលយើងបានបង្រៀនពី Zoom បាទវីដេអូដែលយើងបានថតនៅក្នុងកម្មវិធី Zoom ហ្នឹងយកទៅ upload ឬក៏ post ចូលទៅក្នុង Google Drive ហ្នឹងដើម្បីយកវីដេអូហ្នឹងទៅ post នឹង Class Dojo ណាបាទហើយចំណុចទី3គឺការកែប្រែឬក៏លុបវីដេអូចេញពី Google Drive ហ្នឹងបាទណាអញ្ចឹងអាហ្នឹងក៏យើងត្រូវដឹងដែរហើយទី4គឺការយកវីដេអូពី Google Drive ទៅដាក់នៅក្នុងកម្មវិធី Class Dojo ណាអូខេអញ្ចឹងវាមានចំណុចច្រើនទៀតនៅក្នុង
កម្មវិធី Google Drive ហ្នឹងប៉ុន្តែវាមិនជាអ្វីដែលអ្នកគ្រូត្រូវដឹងអញ្ចឹងក៏ខ្ញុំអត់ត្រូវលើកយកមកទេគឺវាមានច្រើនណាអញ្ចឹងគឺអ្វីដែលសំខាន់គឺខ្ញុំនឹងលើកឡើងសម្រាប់អ្នកគ្រូយកមកប្រើសប្តាហ៍ថ្ងៃបាទសម្រាប់បង្រៀនសិស្សហ្នឹងគឺអ្វីផ្សេងដែលអ្នកគ្រូអត់ត្រូវដឹងបាច់នេះទេបាទបាច់ខ្ញុំអត់បានលើកឡើងមកទេអញ្ចឹងគឺខ្ញុំលើកតែ3 4ចំណុចហ្នឹងមកទេបាទសម្រាប់ Google Drive ហ្នឹងហើយចំណុចទី4បាទចំណុចចុងក្រោយគឺជាការប្រើប្រាស់នៅ website ឬក៏កម្មវិធី Google Form បាទនៅលើ computer ណាអញ្ចឹងកម្មវិធីនេះគឺជាកម្មវិធីថ្មីបាទសម្រាប់អ្នកគ្រូទាំងអស់គ្នាបាទដែលថ្មីស្រឡាងតែម្ដងដែលគ្រូមិនធ្លាប់ដឹងពីមុនមកណាអញ្ចឹងកម្មវិធីនេះគឺខ្ញុំនឹងលើកឡើងនៅវីដេអូក្រោយៗទៀតបាទដើម្បីអ្នកគ្រូយល់បាទនេះគ្រាន់តែជាចំណុចបង្ហាញមួយចំនួនដែលខ្ញុំបានរៀបចំបង្ហាញទៅអ្នកគ្រូទេហើយមិនទាន់ជាលម្អិតបង្រៀនទេបង្ហាញទេណាអូខេអញ្ចឹងខ្ញុំលើកចំណុចទី1គឺនិយមន័យរបស់ Google Form តើគេប្រើធ្វើអី Google Form ហ្នឹងន័យរបស់វាមិនណាគឺខ្ញុំនឹងបង្ហាញនៅពេលក្រោយទៀតហើយទី2គឺការបង្កើតឬក៏ការចូលទៅប្រើប្រាស់ Google Form ហ្នឹងបាទគេចូលទៅបែបណាធ្វើម៉េចបានចូលកើតណាគេហើយទី4គឺការកំណត់និងការស្វែងយល់មុខងារមួយចំនួននៅក្នុង Google Form ហ្នឹងដើម្បីឲ្យคล้ายជាទម្រង់កិច្ចការប្រឡងណាអ្នកគ្រូនេះគឺគ្រូយល់ហើយបាទ Google Form យល់ខ្លះទៅគឺកិច្ចការដែលយើងធ្វើទម្រង់កិច្ចការប្រឡងឲ្យកូនសិស្សណាបាទហើយទី4បាទគឺការបង្កើតកិច្ចការប្រឡងឲ្យកូនសិស្សណាអូខេអញ្ចឹងហើយនៅក្នុងចំណុចទី4ហ្នឹងគឺខ្ញុំបែងចែកជាចំណុចតូចៗទៀតបាទគឺចំណុចសំខាន់នៅក្នុងការបង្កើតកិច្ចការប្រឡងហ្នឹងគឺមានការកំណត់ប្រធានបទនៃទម្រង់កិច្ចការប្រឡងរបស់យើងបាទទី2ហ្នឹងការកំណត់ការវិពណ៌នានៃការនៃទម្រង់កិច្ចការរបស់យើងវិពណ៌នាគឺនិយាយអំពីកិច្ចការប្រឡងយើងចង់ធ្វើអីតម្រូវឲ្យគុណសិស្សធ្វើអីគេខ្លះណាហ្នឹងគឺការវិពណ៌នាពីការប្រឡងរបស់យើងហ្នឹងឬក៏ពីសំណួររបស់យើងហ្នឹងណាបាទហើយទី3ហ្នឹងការបង្កើតសំណួរបាទគេបង្កើតដោយរបៀបណានៅក្នុង Google Form ហ្នឹងបាទហ្នឹងអ្នកគ្រូត្រូវដឹងហើយទី4បាទការពិពណ៌នាឬក៏បញ្យលនៃអំពីសំណួររបស់យើងណាហ្នឹងវាដូចទៅលើនេះដែរបាទដូចគ្នាអញ្ចឹងគ្រាន់តែយើងពណ៌នាអំពីសំណួររបស់យើងជួនកាលយើងដាក់សំណួរឲ្យគុណសិស្សអត់យល់អញ្ចឹងយើងត្រូវទៅសេនៃបញ្ជាក់ថាសំណួរយើងចង់និយាយពីអីនៅលើហ្នឹងទៀតណាហើយខាងលើនេះគ្រាន់តែជាការពិពណ៌នាអំពីកិច្ចការដែលយើងដាក់ឲ្យគាត់ធ្វើបាទអញ្ចឹងយើងគ្រាន់តែពិពណ៌នាប្រាប់គាត់ថាការប្រឡងនេះតាមរយៈអនឡាញហ្នឹងវត្ថុបានប្រមាណអីម៉ានគេធ្វើមិនខ្លះអញ្ចឹងអ្នកគ្រូអាចទៅសេរៀបរាប់នៅលើហ្នឹងបានណាហើយចំណុចបន្តទៀតគឺការកំណត់ប្រភេទសំណួរចម្លើយរបស់យើងបាទហ្នឹងអ្នកគ្រូត្រូវកំណត់នៅក្នុងកម្មវិធី Google Form ណាអូខេអញ្ចឹងនេះជាចំណុចដែលយើងត្រូវសិក្សាបាទហើយបន្តទៀតគឺការបង្កើតចម្លើយសម្រាប់ជ្រើសរើសបាទបន្ទាប់ពីយើងជ្រើសរើសប្រភេទសំណួរហើយយើងកំណត់ហើយយើងទៅកំណត់ការបង្កើតចម្លើយសម្រាប់ឲ្យគាត់ជ្រើសរើសណាឲ្យកូនសិស្សជ្រើសរើសណាហើយបន្តមកទៀតគឺការចម្លងឬក៏លុបសំណួរចម្លើយចេញណាបើសិនជាអ្នកគ្រូចេះបង្កើតសំណួរហើយអត់ចេះលុបវិញក៏បាក់ដែរណាឥឡូវយើងត្រូវចេះលុបបាទចេះកែប្រែសំណួរចម្លើយរបស់យើងណាបាទហើយចំណុចបន្តគឺការកំណត់សំណួរចម្លើយដែលត្រឹមត្រូវណាមានន័យថា Google Form ហ្នឹងគឺគេមានចម្លើយសម្រាប់យើងកំណត់ឲ្យត្រូវនៅពេលដែលកូនសិស្សចុចនៅលើចម្លើយមួយណាឬក៏មួយដែលយើងកំណត់ហ្នឹងត្រូវពេលដែលគាត់ចុចនៅលើបាទជាស្រ័យពេលដែលគាត់ចុចនៅលើចម្លើយដែលយើងដាក់ឲ្យត្រូវហ្នឹងគឺឲ្យត្រូវបន្ទុកឲ្យបានបន្ទុកអញ្ចឹងយើងត្រូវកំណត់ចម្លើយដែលត្រឹមត្រូវនៅលើចម្លើយដែលយើងដាក់ឲ្យគាត់ជ្រើសរើសជួនកាលថាយើងដាក់3អញ្ចឹងយើងត្រូវកំណត់ចម្លើយ1នៅក្នុង3ហ្នឹងឲ្យត្រឹមត្រូវដើម្បីឲ្យពេលគាត់ tick នៅលើចម្លើយ3ហ្នឹងគឺ1គាត់ចុច1ទៅចម្លើយ1គឺបើសិនជាត្រូវឲ្យបានបន្ទុកអញ្ចឹងយើងត្រូវកំណត់ចម្លើយដែលត្រឹមត្រូវនៅលើចម្លើយដែលយើងដាក់ឲ្យគាត់ហ្នឹងបាទហើយបន្តមកទៀតយើងកំណត់បន្ទុកបាទកំណត់បន្ទុកនៅលើចម្លើយដែលត្រឹមត្រូវហ្នឹងពេលដែលគាត់ជ្រើសរើសត្រឹមត្រូវគឺយើងឲ្យបន្ទុកគាត់ណាបាទអញ្ចឹងបន្តមកទៀតគឺការកំណត់រយៈពេលប្រឡងបាទឬទម្រង់កិច្ចការរបស់យើងហ្នឹងបាទគឺយើងត្រូវកំណត់ពេលវេលាឲ្យគាត់ប្រឡងបាទយើងឲ្យគាត់ប្រហែលម៉ោងប្រហែលនាទីណាយើងត្រូវកំណត់អូខេអញ្ចឹងចំណុចបន្តទៀតគឺយើងត្រូវពិនិត្យមើលលទ្ធផលទម្រង់កិច្ចការរបស់គាត់ណាអូខេ
ok នេះចំណុចនេះវាអាចតាក់ទងជាមួយខាងក្រោមនេះណាអូខេអញ្ចឹងយើងចង់ដឹងថាកូនសិស្សណាបានចូលប្រឡងហើយដែលគាត់ប្រឡងរួចហើយអញ្ចឹងយើងមើលកន្លែងណាដើម្បីដឹងថាគាត់ប្រឡងរួចណាអូខេអញ្ចឹងយើងចំណុចហ្នឹងគឺមានតែប៉ុណ្្នឹងបាទចំណុចតាក់ទងជាមួយការបង្កើតការប្រឡងហ្នឹងហើយចំណុចចុងក្រោយគឺយើងត្រូវពិនិត្យមើលលទ្ធផលឬក៏ឈ្មោះសិស្សដែលបានចូលប្រឡងតាមរយៈទម្រង់ Google Sheet ណាទម្រង់ Google Sheet ហ្នឹងក៏ជាកម្មវិធីថ្មីដែរបាទសម្រាប់អ្នកគ្រូតែវាមិនជាបញ្ហាអីទេគ្រាន់ថានៅពេលដែលកូនសិស្សគាត់ប្រឡងរួចរាល់ហើយបាទគឺឈ្មោះឬក៏ទិន្នន័យដែលគាត់បានប្រឡងហ្នឹងគឺវានឹងរត់ចូលទៅក្នុង Google Sheet ណាបាទយើងត្រូវបង្កើតទម្រង់ Google Sheet មួយទៀតណាអូខេអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទតាក់ទងជាមួយការណែនាំមួយចំនួនបាទតាក់ទងជាមួយកម្មវិធីដែលយើងធ្វើបង្រៀនសិស្សតាមអ៊ីនធឺណិតហ្នឹងអញ្ចឹងនៅក្នុងវីដេអូក្រោយទៀតគឺខ្ញុំនឹងបង្ហាញចំណុចបន្តទៀតបាទតាក់ទងជាមួយនឹង Zoom បាទអាហ្នឹងគឺវីដេអូលម្អិតតែម្ដងអូខេអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយជួបគ្នានៅវីដេអូក្រោយទៀតបាទតាក់ទងជាមួយការបង្រៀនលម្អិតនៅក្នុងកម្មវិធី Zoom ណាអរគុណច្រើនបាទ